ហួយណាបញ្ចេញរបស់លេងថ្មីទៀតបងប្អូនក្តៅក្តៅហុយហុយទើបតែចេញពីរោងចក្រតែម្ដងបងប្អូនបងប្អូនឃើញពណ៌ខាងក្រៅច្បាស់ជាគិតថាហួយណា1502ពណ៌ក្រហមទេត្រូវហើយមិនមែនទេបងប្អូនចង់ដឹងថាវាគឺជាអ្វីតោះបងប្អូនប្រអប់ផ្សេងពណ៌ផ្សេងខាងក្នុងរបស់ផ្សេង OK កុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរតោះចូលទៅមើលតែម្ដងបាទឃើញថាការ workshop របស់គេរៀបចំដាក់ស្នោ protect ល្អខ្លាំងមែនតែនការពារបាក់បែកយើងដឹងជួនផ្លូវឆ្ងាយណាអូយហាប់ណែនល្អបងប្អូនអឹបអូហូមើលពណ៌ទៅបងប្អូនមិនមែនថាក្រហមមិនមែនអីឃើញទេត្រួយចេកខ្ចីញញតែម្ដងបងប្អូននេះគេហៅថា1502ពណ៌ត្រួយចេកបងប្អូនទើបតែចេញក្តៅក្តៅតែម្ដងដែលវាស៊ីជាមួយនឹង1501 Pro តែពេលដែលយើងបើកប្រអប់យើងឃើញខ្លីចឹងមែនតែពេលដែលយើងបានទៅបងប្អូន3បំណែកផ្សេងគ្នាក៏ដោយវាចិត្តអឺមិនមែនចិត្តទេជាង1ម៉ែត្របងប្អូនជំរឿ admin នឹងធ្វើការផ្គុំវាតែម្ដងអញ្ចឹងបងប្អូនកុំតន់ទៅណាជំរឿតើផ្គុំហើយចេញជារូបរាងបែបណាបងប្អូនណាទៅជាឈុតបែបហ្នឹងណាហើយអានេះបញ្ជាបានណាបញ្ជាជាមួយនឹង Tele 1501 Pro តើបងប្អូនទៅមើលវីដេអូដែលមានផ្គុំហើយតើនិយាយទៅបងប្អូនមួយឈុតនេះអែមខ្លាំងមែនទែនពណ៌ខ្ចីញញហ្មងគ្រាន់កាន់មកក៏ដឹងថា level Pro ទើបតែចេញដែរបងប្អូនហើយអាភ្លើងនេះយើងបញ្ជាបានទាំងអស់បងប្អូនបញ្ជានៅកន្លែងនេះជំរឿឲ្យមានលេងភ្លើងបន្តិចបងប្អូនបាទណភ្លឺអីភ្លឺខាងក្រោមភ្លឺខាងលើហើយភ្លឺភ្នែកទៀតកប់ណាបងប្អូនអើយមួយឈុតនេះកប់ហើយនៅពេលដែលបតនេះបងប្អូនគូវាលោតសញ្ញាឲ្យដែរណានេះលោតសញ្ញាឲ្យដែរណាបតទៅខាងនេះលោតសញ្ញាខាងនេះដែរនេះឃើញទេបាទបតមកខាងនេះលោតសញ្ញាខាងនេះដែរហើយសំបីតែកតុយវាក៏លោតដែរនេះឃើញទេបងប្អូននៅពេលដែល admin បតកតុយវាក៏លោតដែរនិយាយទៅគឺវា remote បានទាំងអស់តែម្ដងកប់សេរីមែនតើហើយសម្រាប់ការបញ្ជាគឺបងប្អូនឃើញនៅលើដៃ tele របស់ Scania ហើយចឹងបញ្ជាកតុយក្រោយនេះបងប្អូនយើងបញ្ជានេះណាយើងចង់ចុះឡើងអីនេះបងប្អូនជំរឿពេលមានចុចឃើញទេយើងតម្លាក់ចុះឡើងឲ្យ SK អាយ៉ៃអីគឺនៅកន្លែងនឹងតែម្ដងវា per remote តែម្ដងណាហើយកន្លែងជើងនេះវិញបងប្អូននេះជើងនេះវិញគឺយើងចុចនៅកន្លែងនេះបញ្ជាលើកដាក់ចុះឡើងនៅកន្លែងនឹងតែម្ដងយើងបញ្ជាបានទាំងអស់ហើយសំបីតែ Scania របស់យើងក៏យើងបញ្ជាកន្លែងតំណបញ្ជាប់គ្នានេះបានដែរបងប្អូន OK អញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ប្រភេទ Scania បាទខ្នាតធំអីរបស់ហួយណាបាទអាច contact មកមានបានណាទើបតែចូលថ្មីថ្មីក្តៅក្តៅហុយហុយឈុតវានេះតែម្ដងបាទ1501 Pro និង1502តពណ៌ត្រួយចេកអាច contact មកមានបានណាតម្លៃល្អខ្លាំងមែនទែនបងប្អូនតែ100ស្ដើងឯងស្ដើងខ្លាំងមែនទែនបាទ OK សម្រាប់វីដេអូនឹងមានប៉ុណ្្នឹងទេអរគុណច្រើន។